ទូរទស្សនិកជននៅយប់ថ្ងៃទី11ខែមេសាគឺអាជ្ញាធរខណ្ឌកម្ពុជានឹងបានដំណើរការនៅក្នុងការរៀបចំទីតាំងចាត់តិល័យសម្រាប់កម្មករខាត់ដេប្រមាណ7500នាក់ដែលបម្រើការនៅក្នុងរោងចក្របាទAM2 នៅក្នុងគោលដៅទីនេះឲ្យការអនុវត្តវិធានការចាត់តិល័យឈានទៅរកការកាត់ផ្តាច់នៃការចម្លងជំងឺ COVID-19 ប្រាប់ដល់អ្នកសារព័ត៌មាននៅថ្ងៃទី11ខែមេសាលោកខឹមស៊ុនសូដាអភិបាលខណ្ឌកម្ពុជាបានឲ្យដឹងថាអនុវត្តតាមបទបញ្ជាយ៉ាងម៉ឺងម៉ាត់និងប្រកបដោយការទទួលខុសត្រូវខ្ពស់តាមរយៈអាយដាមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញរដ្ឋបាលខណ្ឌកម្ពុជាបានរៀបចំទីតាំងចាត់តិល័យស័ករបស់បងប្អូនកម្មករដែលបម្រើការនៅរោងចក្រ AM2 ចំនួន457នាក់ដែលស្ថិតក្នុងទីតាំងនៃសាលាបឋមសិក្សាទំនុំជ្រឹងសង្កាត់បឹងធំខណ្ឌកម្ពុជារាជធានីភ្នំពេញគណៈរោងចក្រនេះមានអ្នកវិជ្ជមាន COVID-19 កើតត្រឹមថ្ងៃម្សិលមិញចំនួន27នាក់ហើយលោកបានបញ្ជាក់ថាដោយសារករណីវិជ្ជមាន COVID-19 នៅក្នុងរោងចក្រនេះបន្តកើនឡើងដែលបណ្ដាអរដ្ឋបាលខណ្ឌកម្ពុជាបានកំណត់ទីតាំងនេះសម្រាប់ធ្វើចាត់តិល័យស័កនិងអាចឆ្លើយតបស្របទៅតាមវិធានការរបស់ក្រសួងសុខាភិបាលដើម្បីធានាអំពីការចម្លងរវាងអ្នកពាក់ព័ន្ធផ្ទាល់និងប្រយោលរដ្ឋបាលខណ្ឌបានពិនិត្យមើលថាទីតាំងសាលាទាំងអស់នៅក្នុងខណ្ឌកម្ពុជាមានតែទីតាំងនេះទេដែលមានទីធ្លាធំទូលាយហើយមានខ្យល់ល្អបរិយាកាសល្អហើយយើងអាចរៀបចំជារោងនឹងដាក់នៅក្នុងសាលាខ្លះជូនរបស់បងកម្មករកម្មការនេះដើម្បីគាត់ស្នាក់នៅមានសុខភាពបាទយើងធ្វើចាត់តិល័យស័កនៅទីនេះគឺវាជាការល្អជាងព្រោះអីនេះវាមានទីធ្លាល្អហើយការទីកន្លែងដេកអីសម្រាប់អីវាស្រួលយើងរៀបទៅតាមកម្រិតរបស់ក្រសួងសុខាភិបាលហើយមានបរិយាកាសល្អបើសិនជានៅក្នុងរោងចក្រគឺរោងចក្រវាមានសុខភាពហប់បាទអញ្ចឹងជាហេតុធ្វើឲ្យបងប្អូនកម្មករកម្មការនេះយើងគាត់ពិបាកក្នុងការសម្រាប់នៅពេលយប់បាទពាក់ព័ន្ធទៅនឹងការត្រៀមចំពោះទីតាំងសម្រាប់ធ្វើចាត់តិល័យស័កក្នុងករណីមានការផ្ទុះវិជ្ជមាន COVID-19 នៅក្នុងរោងចក្រលោកក៏បានបន្ថែមថាក្រៅពីទីតាំងនៃសាលាបឋមសិក្សាទ្រនំជ្រឹងរដ្ឋបាលខណ្ឌកម្ពុជាបានត្រៀមបំរុងសាលាចំនួន2បន្ថែមទៀតដោយអាជ្ញាធរមានកាតព្វកិច្ចរៀបចំបាទស្នាក់ការនៅជារៀបចំការស្នាក់នៅជាបណ្ដោះអាសន្ននិងផ្គត់ផ្គង់អាហារជូនទៅដល់កម្មករកម្មការិនីអំឡុងពេលធ្វើចាត់តិល័យស័កផងដែរតាមការណែនាំរបស់អាដាមអាបាលវិញគឺសាលាខណ្ឌបានត្រៀមរួចហើយមានសាលា2 3ទៀតដូចជាអនុវិទ្យាល័យចន្ទងមលូវិទ្យាល័យបឹងធំបាទយើងត្រៀមដើម្បីធ្វើចាត់តិល័យស័កក៏ប៉ុន្តែជាក់ស្ដែងសម្រាប់នៅខណ្ឌកម្ពុជានេះយើងមានរោងចក្រផ្ទុះឡើងចំនួន3បាទ2នៅក្នុងតំបន់សេដ្ឋកិច្ចក៏ប៉ុន្តែនៅក្នុងរោងចក្រនៅក្នុងតំបន់សេដ្ឋកិច្ចនោះគឺតំបន់សេដ្ឋកិច្ចគឺជាអ្នកទទួលខុសត្រូវគ្រប់គ្រងក្នុងការធ្វើចាត់តិល័យស័កបាទដែលឡែករោងចក្រ AM2 នេះគឺគាត់នៅក្រៅតំបន់សេដ្ឋកិច្ចអញ្ចឹងយើងត្រូវរៀបចំកន្លែងធ្វើចាត់តិល័យស័កដល់បងប្អូនកម្មករកម្មការនេះយើងបាទក្នុងនាមអាជ្ញាធរខណ្ឌសូមជម្រាបដល់បងប្អូនកម្មករកម្មការនេះថាមនុស្សដល់ទីនេះកុំភ័យអសោះព្រោះយើងមានភាពការតំណតំណងគ្នាជារៀងរាល់ថ្ងៃមានក្រុមគ្រូពេទ្យមកផលិតជាប្រចាំមានក្រុមការងារថ្នាក់ខណ្ឌនៅទីនេះនៅប្រចាំការនៅទីនេះហើយមានការផ្គត់ផ្គង់ទឹកចំណីអាហារមួយថ្ងៃ3ពេលបាទមានទឹកសុទ្ធមានបន្ទប់មានបន្ទប់ទឹកកន្លែងស្នាក់នៅមានតង្ហាលហើយមានខែមានមុងមានខ្នើយគឺសពគ្រប់អស់ហើយបាទលោកបន្តថាដើម្បីចូលរួមទប់ស្កាត់ការឆ្លងរីករាលដាលជំងឺ COVID-19 អាជ្ញាធរនឹងបន្តចុះអប់រំផ្សព្វផ្សាយជំវិញការវិវត្តនៃជំងឺនេះក៏ដូចជាការចុះចែកម៉ាស់និងប្រើប្រាស់ប្រព័ន្ធអគុសនៈសាប់តាមមជ្ឈបាលនានានៅក្នុងការជំរុញឲ្យពលរដ្ឋទាំងអស់ត្រូវអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការក្រសួងសុខាភិបាលដូចជា3កុំ3ការពារជាដើមលោកបានអំពាវនាវទៅដល់បងប្អូនកម្មករទាំងអស់ត្រូវបន្តចូលរួមទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលជាការយកចិត្តទុកដាក់របស់សម្តេចនាយករដ្ឋមន្ត្រីនិងបញ្ជាហានិភ័យនៃការបន្តឆ្លងរីករាលដាល COVID-19 នេះដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលជំងឺ COVID-19 រាជរដ្ឋាភិបាលរៀបចំយុទ្ធនាការចាក់វ៉ាក់សាំងបង្ការ COVID-19 ជូនកម្មករនិយោជិតស្ថិតក្នុងរាជធានីភ្នំពេញនិងកំពុងបន្តមានសកម្មភាពទៅកាន់ទីតាំងធំៗដែលរួមមានសួនឧស្សាហកម្មកណាដាយាសួនឧស្សាហកម្មវឌ្ឍនៈ1សួនឧស្សាហកម្មវឌ្ឍនៈ2តំបន់រោងចក្រ ISI ឬក៏ហៅថារោងចក្រដំបូលឃ្យូនិងតំបន់សេដ្ឋកិច្ចភ្នំពេញផងដែរ
បាទនេះជាការចាត់ចែងភ្លាមភ្លាមបន្ទាន់បាទជាបន្តបន្ទាប់ទៀតរបស់អាជ្ញាធររាជធានីភ្នំពេញតាមបណ្ដាខណ្ឌជាពិសេសនៅទីតាំងដែលមានបណ្ដុំរោងចក្រធំធំច្រើនហើយនៅពេលនេះគឺមានការឆ្លងចូលទៅក្នុងរោងចក្រដែលធ្វើឲ្យមានបាទការរកឃើញជាបន្តបន្ទាប់នៅវិជ្ជមាន COVID-19 ទៅលើបងប្អូនដែលបម្រើការងារនៅក្នុងរោងចក្រនោះអញ្ចឹងនៅពេលដែលរោងចក្របាទណាមួយមានការរកឃើញនៅវិជ្ជមាន COVID-19 ឬក៏រកឃើញនៅអ្នកឆ្លងអញ្ចឹងរោងចក្រនោះត្រូវផ្អាកដំណើរការជាបណ្ដោះអាសន្នហើយកម្មករដែលធ្វើការងារនៅក្នុងរោងចក្រនោះតម្រូវឲ្យធ្វើចាត់តិល័យស័កទាំងអស់បាទដើម្បីពិនិត្យសុខភាពតាមដានថាតើមានការវិវត្តបន្តឆ្លងដល់កម្រិតណាអញ្ចឹងបានជាចាំបាច់ណាស់ដែលមានការណែនាំអំពាវនាវម្ដងហើយម្ដងទៀតមុនពេលដែលវីរុសនេះបានចូលទៅដល់បណ្ដុំរោងចក្រនោះតែយើងបានលើកឡើងថាធ្វើយ៉ាងម៉េចការពារឲ្យបានច្បាស់ខាតកុំឲ្យមានការឆ្លងចូលទៅក្នុងរោងចក្រពីព្រោះថារោងចក្រជាបណ្ដុំដែលពោពេញទៅដោយមនុស្សច្រើនណាស់ហើយប្រសិនបើចូលទៅក្នុងរោងចក្រមួយឬក៏ពីរករណីនឹងធ្វើឲ្យបញ្ហានៅក្នុងរោងចក្រនេះផ្អាកសកម្មភាពដំណើរការទាំងអស់បាទការងារប្រកបផ្សេងៗគឺទៅផ្អាកហើយមិនមានដំណើរការបាននោះទេបាទបាទអញ្ចឹងបានជារដ្ឋថាវិបាលអំពាវនាវស្នើសុំក្រសួងសុខាភិបាលក៏អំពាវនាវម្ដងហើយម្ដងទៀតប៉ុន្តែយើងធ្វើមិនបានរហូតដល់ចុងក្រោយមានការឆ្លោះឆ្លួយមកដល់ពេលនេះយើងឃើញហើយថាមានចំនួនច្រើនណាស់ដែលកំពុងធ្វើចាត់តិល័យស័កហើយអ្នកដែលរកឃើញវិជ្ជមាន COVID-19 ហ្នឹងក៏ឃើញជាបន្តបន្ទាប់អញ្ចឹងបានជាតម្រូវឲ្យអាជ្ញាធរនៅក្នុងខណ្ឌដែលមានការកើតឡើងនៅបញ្ហា COVID-19 ទៅលើកម្មកររោងចក្រនេះរៀបចំនៅទីតាំងបាទហើយយើងត្រៀមបាទជាស្រាច់ផ្សេងផ្សេងទៀតនៅទីតាំងផ្សេងទៀតបើសិនជាក្នុងករណីដែលឃើញកាន់តែច្រើនឬក៏ត្រូវចាំបាច់នៅក្នុងការយកទៅធ្វើចាត់តលិស័កនោះយើងមានទីតាំងផ្សេងផ្សេងទៀតដើម្បីធ្វើការធ្វើចាត់តលិស័កនេះអ្វីដែលចំពោះមុខគឺថាសូមឲ្យបងប្អូនទាំងអស់បាទរក្សាស្មារតីនឹងណូហើយយើងចូលរួមអនុវត្តវិធានការសំខាន់សំខាន់ទប់ស្កាត់ឲ្យបានបើមិនដូច្នោះទេបញ្ហានឹងកាន់តែរីករាលដាលកាន់តែធំទៅធំទៅពិបាកនៅក្នុងការគ្រប់គ្រងណាបាទសម្រាប់បងប្អូនដែលស្ថិតនៅកំពុងតែធ្វើការនៅរោងចក្រផ្សេងផ្សេងទៀតទូទាំងប្រទេសកម្ពុជាសូមចូលរួមអនុវត្តដដែលបានន័យថាអ្នកដែលគាត់កើតមានហើយគឺកំពុងតែបន្តទទួលបានការចូលយកចិត្តទុកដាក់ពីសំណាក់អាជ្ញាធរប៉ុន្តែសម្រាប់អ្នករោងចក្រផ្សេងដែលមិនមានហេតុការណ៍អីកើតឡើងទេសូមបន្តទៅធ្វើការជាធម្មតាប៉ុន្តែសូមកុំភ្លេចវិធានការកុំមើលស្រាល COVID-19 ដូចយើងបានឃើញអញ្ចឹងរោងចក្រឌិនហាន់តែមួយពីរករណីទេឥឡូវនេះគឺយើងរកឃើញជាហូរហែហើយអ្នកពាក់ព័ន្ធគឺត្រូវបានធ្វើចាក់តិល័យស័កហើយអ្នកដែលចេញពីរោងចក្រនេះគាត់សម្រាប់ព្យាបាលបណ្ដាគាត់មានផ្ទះជួលមានបន្ទប់ជួលនៅកន្លែងណានោះកន្លែងនោះក៏មានការបារម្ភដែរហានិភ័យដែររហូតដល់ខណ្ឌហ្នឹងគឺមានការបិទគប់ដោយសារតែបងប្អូនយើងមួយចំនួនពាក់ព័ន្ធទាំងខាងផ្សារអូរស្មីផងខាងរោងចក្រនឹងផងនឹងពាក់ព័ន្ធទៅនឹងទីតាំងនឹងទីកន្លែងផ្សេងផ្សេងទៀតដូចនេះដូចដែរដុកទ័រលីអៃឡែនបានបញ្ជាក់ថ្មីថ្មីហ្នឹងចឹងថាកម្ពុជាយើងកំពុងតែស្ថិតនៅមាត់ជ្រោះមហន្តរាយឬក៏ផ្លូវបំបែកប្រសិនបើប្រជាពលរដ្ឋនៅតែមិនមានការទទួលខុសត្រូវចំពោះអាយុជីវិតខ្លួនឯងប្រសិនបើប្រជាពលរដ្ឋមិនបានចូលរួមនៅក្នុងការទប់ស្កាត់នឹងជំងឺ COVID-19 ដោយដាក់បន្ទុកតែលើរាជរដ្ឋាភិបាលនោះយើងនឹងជួបនៅមហន្តរាយធ្ងន់ធ្ងរដោយសារតែជំងឺ COVID-19 នេះ